ភើបណាស់ដែលបានធ្វើដំណើរពីសហរដ្ឋមកបានជួបនៅតួកុនយើងហើយអ្នកដឹករឿងរបស់យើងជាពិសេសបានជួបបងថ្ងៃនេះគាត់ថាបងកំពុងតែដឹករឿងមួយដែលមានចំណងជើងថាស្លៀកខ្យល់ដមេស្លៀកខ្យល់ដមេហើយរឿងនេះធ្លាប់ល្បីពីដើមមកហើយហើយឡើយបងបានយកមករៀបរៀងសាជាថ្មីឡើងវិញហើយជាពិសេសសូមបងប្អូននៅសហរដ្ឋមើលមុខគាត់ឲ្យច្បាស់គឺថាក្រែងលោកខ្លះឮតែឈ្មោះមិនទាន់បានឃើញគាត់ណាអ្នកសរសេររឿងមិនសូវបានឃើញមុខដូចអ្នកសម្ដែងតួទេហើយថ្ងៃនេះខ្ញុំបានបញ្ជួបគាត់ផ្ទាល់និងសូមលេបងមានដែលខ្លះទៅដល់បងប្អូនយើងនៅសហរដ្ឋព្រោះគេចង់ឃើញបងគាត់ទាំងស្ដាប់សម្លេងបងដែរសូមអញ្ជើញរុំអរគុណលោកខ្ញុំនេះវារំភើបមែនគឺថាដូចមិនបានគិតទុកតែមុនថាបងអូនជួយមកនោះម្ល៉េះហើយគឺថាវាដូចជាមានអរិយអីមួយចុងបាទតែការរំភើបមិនមែនថាខ្ញុំភ័យទេគឺថាការដែលយើងខានបានជួបវាយូរបាទពីព្រោះសិល្បករដូចគ្នាកាលណាយើងខានបានជួបវាយូរអញ្ចឹងគឺថាវាមានអរិយគេថារំភើបនៅក្នុងនាមជាសិល្បករនោះបាទអញ្ចឹងបានថាខ្ញុំគឺថាសឹងតែមិនអាចមានពាក្យឲ្យវានិយាយបានប៉ុន្តែដោយសារការជួបនេះអញ្ចឹងគឺថាខ្ញុំគាត់ទៅជម្រាបខ្លះថាខ្ញុំនៅរស់ទេបាទបាទហើយបន្ទាប់ពីខ្ញុំនៅរស់នេះគឺថាខ្ញុំបានខំប្រឹងប្រែងស្ដារនៅវប្បធម៌ជាតិយើងនៅវិញផ្នែកវិស័យសិល្បៈទី7នេះហើយក្នុងពេលនេះគឺថាខ្ញុំបានប្រឹងប្រែងថតរឿងមួយរឿងនេះឈ្មោះថារឿងស្លៀកខ្យល់ដណ្ដុំមេឃជារឿងដែលខ្ញុំបានដំណើរការថតពីសង្គមមុនហើយបាត់បង់យូរទៅហើយប៉ុន្តែខ្ញុំស្ដារឡើងវិញហើយដូចថាខ្ញុំវាអត់មានពាក្យអីនិយាយច្រើនតែពេលវាខ្លីអញ្ចឹងគាត់ថាសុំផ្ដាំផ្ញើតាមរយៈមិត្តទូរស័ព្ទគឺទៅបណ្ដាមិត្តយើងនៅឯសហរដ្ឋអាមេរិកពិសេសគឺខ្មែរខ្មែរយើងដែលស្នេហាសិល្បៈខ្ញុំចង់សុំនិយាយតែមួយម៉ាត់ទេគឺថាទោះបីយើងទៅនៅទីណាក៏ដោយយើងត្រូវតែគិតដល់សិល្បៈជាតិយើងធ្វើចំណាយក៏ដល់ពេលដែលយើងថតសិល្បៈជាតិយើងឬក៏យើងធ្វើសិល្បៈជាតិយើងឲ្យវាមានខ្លឹមសារជាពើជាតិណាខាត់គូលណាសិណានោះទោះបីយើងនៅក្នុងទឹកដីគេក៏ដោយប៉ុន្តែពេលណាដែលយើងថតចម្រៀងកាយវិការឬមួយក៏យើងថតជាខ្សែភាពយន្តឬមួយក៏យើងតែងជាល្ខោនអីគឺថាយើងធ្វើមកឲ្យបានគឺថាគេមើលស្គាល់ថាពើជាតិយើងគេហៅថាកុំឲ្យវាមានយ៉ាយដែលយើងមើលទៅគេឲ្យឃើញថាវាលក្ខណៈជាដទៃបាទគឺថាបើសិនជាបងប្អូនទាំងអស់ធ្វើបានដូចជាដែលសំណូមពរដែលខ្ញុំនេះគឺថាខ្ញុំទេអត់ប៉ុន្តែខ្ញុំនៅឡើយគឺថាវាចិត្តនេះគឺថាវាចង់បានទៅឃើញបងប្អូននៅនោះដែរប៉ុន្តែមិនដឹងគិតយ៉ាងម៉េចគឺថាបានទៅដល់ប៉ុន្តែខ្ញុំក៏សូមបដិញ្ញាថាទោះបីខ្ញុំនៅឯនេះក្តីខ្ញុំប្រឹងប្រែងលើកពីវប្បធម៌ជាតិយើងហើយខ្ញុំតស៊ូរហូតដល់ខ្ញុំស្លាប់នៅក្រោមម្លប់ដើមត្នោតគឺខ្ញុំអត់ទៅណាទេបាទអរគុណបងបាទហើយខ្ញុំក៏បានមកជួបគាត់ហើយនេះក៏បាននិយាយទៅកាន់បងប្អូនយើងនៅសហរដ្ឋថាគាត់បានរស់ដូចខ្ញុំដែរព្រោះនៅប្រទេសខ្មែរយើងគេស្មានតែខ្ញុំស្លាប់ទៅហើយហើយបងឯងក៏គេស្មានតែស្លាប់ដែរព្រោះឥឡូវគេថាយើងបានមកជួបគ្នាម្ដងទៀតហើយថ្ងៃណាមួយខ្ញុំនឹងមករួចដៃគ្នាដើម្បីនឹងកសាងខ្សែភាពយន្តយើងឲ្យបានខ្លាំងទៅមុខទៀតសូមអរគុណបាទ